ខ្ញុំបងប្អូននេះគឺជាកន្លែងចិញ្ចឹមក្រពើនៅក្នុងទឹកដីស្រុកអង្គរខេត្តបន្ទាយមានជ័យបងទស្សនាបងកន្លែងនេះគឺក្រពើច្រើនមែនទែនកន្លែងគេចិញ្ចឹមបងនេះសុទ្ធតែក្រពើញាតិញោមបងប្អូនឃើញបងច្រើនមែនទែននៅក្នុងទឹកដីខេត្តបន្ទាយមានជ័យស្រុកអង្គរញាតិញោមបងកលែងគេចិញ្ចឹមសត្វក្រពើច្រើនមែនទែនអរគុណញាតិញោមទាំងអស់គ្នាទស្សនានៅ YouTube អាត្មាភាពព្រឹមហ៊ុន TV អរគុណមែនទែនសត្វតែក្រពើក្រពើនេះគឺគេចិញ្ចឹមនៅក្នុងស្រុកមង្គលបុរីញោមញាតិទាំងអស់គ្នាខេត្តបន្ទាយមានជ័យអូសត្វក្រពើអើយទេសភាពទីកន្លែងប្លែកៗនៅក្នុងទឹកដីស្រុកអង្គរបរិយញាតិញោមខេត្តបន្ទាយមានជ័យអូនឹងច្រើនទស្សនាការចិញ្ចឹមក្រពើទីសានៃការធ្វើកន្លែងឲ្យក្រពើរស់នៅអូជាពិសេសគឺបានចិញ្ចឹមនឹងច្រើនក្បាលអស្ចារ្យមែនទែនញាតិញោមបងប្អូនធ្វើភាពគ្រាន់តែផ្ដិតជាវីដេអូជូនញោមញាតិបងប្អូនទស្សនាទេខុសត្រូវជាស្រ័យផងញាតិញោមទឹកដីមង្គលបរិយគឺសម្បូរកន្លែងកំសាន្តដែរញាតិញោមបងប្អូនមានវាលស្រែដ៏ស្រស់ស្អាតវិញល្វើយមានភ្នំហើយបុណ្យចូលឆ្នាំវិញគឺសบายតែម្ដងសួស្ដីញាតិញោមអ្នកមង្គលបរិយខេត្តបន្ទាយមានជ័យអរគុណញាតិញោមទាំងអស់គ្នាទស្សនានៅវីដេអូឃ្លីបនេះអូយសត្វក្រពើ
សត្វក្រពើញាតិញោមគេដាក់ដេកខ្សាច់ឲ្យដោយនីកាយទៀតគុណញាតិញោមទាំងអស់គ្នាទស្សនានៅវីដេអូអាត្មាភាពរួមគ្នាធ្វើនៅអំពើល្អមួយនេះជាសេះគឺប្រភ្លេចជួមការពារប្រៃឈើជួមជួយគ្នាអ្នកមានជួយអ្នកក្រក៏ជួយគ្នាឲ្យមានស្នាមញញឹមសុខសប្បាយទាំងអស់គ្នាញាតិញោមទាំងអស់គ្នាញាតិញោមច្រើនពោផងដែរវីដេអូខ្លះគឺថ្មអធិប្បាយពីក្រៅចូលវីដេអូខ្លះគឺថ្មដាក់សំឡេងដើមអូសំឡេងដើមពេលខ្លះញ៉ៃញ៉ៃទៅក៏ថ្មលុបចេញថ្មដាក់សំឡេងការអធិប្បាយចូលជូនញោមញាតិទាំងអស់គ្នាទស្សនាហើយសំឡេងថ្មក៏មិនជាប្រយោជន៍ដែរញោមញាតិអូពិបាកស្រាប់ណាស់តាមទស្សនាក៏អធិស្ឋានផងញាតិញោមសុខសប្បាយទាំងអស់គ្នាព្រមគ្នាធ្វើនៅអំពើល្អទាំងអស់គ្នាញាតិញោមសត្វក្រពើច្រើនចង់តែគេឲ្យអីវាស៊ីទៅណោះពេញអាងតំណងត្រូវថ្ងៃគឺថ្មអាប់ឡូតជីហូហែដើម្បីជួយអ្នកយកទាំងអស់គ្នាកំសាន្តអារម្មណ៍ផងទស្សនាបន្តការផ្សេងផ្សេងផងទស្សនាប្រៃឈើផងជាដើមចឹងទៅមួយទៀតនិង freestyle ផ្សេងផ្សេងធ្វើពីទៅដល់កន្លែងណាគឺអាត្មាថតកន្លែងហ្នឹងជួយយើងទៀតដល់គ្នាទស្សនាផងគុណចំពោះការទស្សនាក៏ជួបគ្នានៅវីដេអូក្រោយទៀតក៏ complete រួមគ្នាធ្វើអំពើល្អអរគុណចំពោះការគ្រប់គ្រងការទស្សនានៅវីដេអូអាត្មាភាពជាហួខែក៏
សុទ្ធតែក្រពើនៅស្រុកយើងមានកន្លែងទេសចរមានកន្លែងកំសាន្តមានកន្លែងអីផ្សេងច្រើនណាស់វាញៀតអូហើយជាពិសេសគឺអាភិបចិត្តថតនៅវីដេអូពិតពិតជួយអ្នកយើងទាំងអស់គ្នាទស្សនាសម័យពេលខ្លះគឺថ្មដាក់វីដេអូចូលតម្ដងដល់តម្ដងក៏អត់មានធីមអត់មានស្អីអត់មានកន្លែងសង្កលវីដេអូទេហើយវីដេអូខ្លះគឺអ្នកយើងយកទៅបោះបន្តអត់ទេណាអាភិបសប្បាយចិត្តដើម្បីជួយសង្គមយើងបានទលំទលាយផ្នែកពលមានពីភូមិពីឃុំពីស្រុកពីស្រែអញ្ចឹងទៅមួយនេះស្រុកស្រែពួកខ្ញុំកលែងអាងចិញ្ចឹមក្រពើរបស់អ្នកស្រុកនៅក្នុងស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យពីយើងគុណញាតិញោមទាំងអស់គ្នាទស្សនាចម្រើនពរញាតិញោមតែប៉ុណ្ណេះសិនជួបគ្នានៅវីដេអូឃ្លីបបន្តទៀតក៏នៅក្នុងទឹកដីខេត្តបន្ទាយមានជ័យនៅក្នុងស្រុកអង្គរបរិយញោមញាតិនេះគឺជាកន្លែងចិញ្ចឹមក្រពើពីយើងមិនឃើញហើយអរគុណញាតិញោមសុខសប្បាយទាំងអស់គ្នាផង